ឃើញមាត់មហមហមនោះបងប្អូនគ្នាចង់ដឹងអត់អូយនិយាយពីបើកម៉ៃលវលយោកន្លែងនោះសាំខ្លួនឯងចយម៉ាយអាបែរហោនោះអាបែរហោកទួយឲ្យវាមកបោះមកបោះមកបោះមែនទេកលិចអីកលិចអីអូមានកលិចអានេះម៉ូតសតហ្មងបាញ់ម៉ូតមួយ ម៉ូត កដាក្បាលម៉ូតមួយកតោមកម៉ូតអឺកន្លែងនេះខ្ញុំមិនដឹងថាអីឲ្យប្រកាសទេក៏តែអ្វីដែលខ្ញុំឃើញខ្ញុំចេះថាតាមអ្វីដែលខ្ញុំឃើញអញ្ចឹងណាបើសិនខ្ញុំជេរខកអីសុំទោសផងណាបើដឹងណា អាច បន្ទាប់មកទៀតអត់ដឹងមកយេកន្លែងហ្នឹងគាត់លេងគ្នាគាត់ណកមួយលេងយប៉ែហ្នឹងគាត់មកជួយគ្នាគាត់ហ៎មែនណាខ្ញុំចាប់ផ្ដើមលេងយប៉ែហ្នឹងទី2ម្ដងអាយ៉ាអាយ៉ាលីសេតមួយណាសាក់លេងសំឡើយអូហើយបន្ទាប់តែពីយប៉ែនឹងបានភ្លក់ AWM រ៉ាកូមកក្រុមរួចបាត់សមោលឈឹងហ្មងរោគាត់អត់ឃើញហ្មងហើយកន្លែងនេះពងរត់ទៅមុខមានណាក៏តោមកពីក្រោយចាំការដាក់វិញប្រោយខ្លាចតែបាញ់ឈឿធ្លាប់ដល់ទៅនៅណុកហើយក៏ផ្ដាច់ផ្ដាច់ហើយក៏ទៅជួយហ្នឹងហើយជីវិត streamer ដោយរ៉ាកូវាតែប៉ុណ្្នឹង តាមក៏ប៉ិតហ្នឹងចឹងឯង ហើយបើនិយាយទៅអ្នកដែលចូលចិត្តមើលវីដេអូវាខុសពីអ្នកដែលចូលចិត្តមើល live បើសិនជាយើងឲ្យអ្នកមើលវីដេអូទៅមើល live ប្រកាសណាស់គាត់នឹងនិយាយថាចុយម៉ារ៉ាកូលេងហ្គេមដូចអាចណាហើយកន្លែងហ្នឹងរ៉ាកូចង់ប្រាប់ទៅអស់លោកសកលទាំងអស់គ្នាថាអ្នក live stream ទាំងអស់នៅលើសកលលោកទាំងអស់នេះហើយគ្មានណាគេយកអាកន្លែងបាញ់ដូចអាចយកទៅផុសវីដេអូទេចឹងហើយបើសិនជាបងប្អូនចូលទៅមើល live ឃើញចំអាកន្លែងណាដែលបាញ់ដូចអាចអីកុំ comment អីណាបើដោយសារអីវាអុយដូចអាចមែន ក៏ប៉ុន្តែកន្លែង live គឺជាកន្លែងដែលសូនៅជីវិតពិតរឿងពិតទាំងអត្តចរិតការនិយាយស្ដីនិយាយរួមទៅគឺអ្វីអ្វីគឺពិតទាំងអស់អត់មាន fake ទេ បើនិយាយរួមទៅវាដូចជាអ្នកដែលស្រឡាញ់គេម្នាក់ឯងអញ្ចឹងសុកចិត្តស៊ូទ្រាំចាំគេផងអត់ធ្មត់ត្រង់ចាំទាំងពេលវេលាគ្រប់សពបែបយ៉ាងចុងក្រោយគេការចោលបាត់ខ្ញុំនិយាយលេងទេតាមការពិតទៅអ្នកស្រឡាញ់គេម្នាក់ឯងអត់មានពាក់ព័ន្ធអីមួយនឹងការ live ទេអ្វីដែលពាក់ព័ន្ធនោះគឺគាត់មិនព្រមដោះលែងខ្លួនឯងជុំប្រូរ៉ាកូចេះតែនិយាយទៀតហើយដោះលេងមិនមែនស្រួលដូចលេង 20ឆ្នាំក្នុងគុកដោយដៃស្រីល្អ អឺសរុបមករ៉ាកូអត់ដឹងថាវីដេអូនេះចង់និយាយពីអីទេខ្ញុំចេះតែនិយាយនិយាយចេះតែធ្វើធ្វើទៅដោយសារអីដោយសារអត់ដឹងថាធ្វើអីព្រោះខ្លាចតែព្រឹកនេះអត់មានអីឲ្យបងប្អូនមើលដល់ពេលអញ្ចឹងខ្ញុំពិបាកដែរចេះតែនិយាយនិយាយទៅ ក្លាប់អត់បានណា តែឥឡូវសុំសួរចុងក្រោយមកទៀតរវាងស្រឡាញ់គេម្នាក់ឯងនឹងដឹងថាគេអត់ស្រឡាញ់យើងតែយើងយកមួយណា អូចប់អត់